ប៉ុន្តែខ្ញុំនៅតែនឹកឃើញរឿងដែលគណៈបកប្រឆាំងហើយពួកអ្នកដែលជួយរួមប្រឆាំងជាមួយសំរងស៊ីសប្ងៃនេះមិនដឹងថាសង្ឃឹមទៅលើអីទេខ្ញុំមើលអត់ឃើញទេណាប៉ុន្តែអ្វីដែលខ្ញុំមើលឃើញគឺពួកនឹងបន្តិចទៀតអស់ហើយនៅក្រៅប្រទេសនឹងក៏គ្មានអ្នកណាគេគ្រប់គ្រងហើយនៅក្នុងប្រទេសដែលសំរងស៊ីថាអួត7សំដប់លានអ្នកហ្នឹងយកឈ្មោះខ្លួនឯងទៅធ្វើនាមតកូលឯហ្នឹងសំរងស៊ីអើយអាណិតខ្ញុំទៅដើរដូចលប់ហើយសប្ងៃហ្នឹងហើយអ្នកណាគេទៅយកឈ្មោះសំរងស៊ីឯងទៅដាក់ទៀតបើក្រុមស្រុកខ្មែរម្នាក់ម្នាក់និយាយមកសុដាបត់ជាតិ3ចំនួនខ្ញុំអាក៏និយាយបាទណាខ្ញុំមិនដឹងថាគាត់យកអាប្រដាប់គិតលេខស្អីយកគិតទេបងគាត់ពេញចេញ7 10លានប្រតិកូលសំរងស៊ីបងហ្នឹងគេមានតែហៅសំរងស៊ីឯងថាអាក្បត់3ចំនួនពេញមាត់ឥឡូវហ្នឹងបាទអត់មានអ្នកណាគេប្រតិកូលសំរងស៊ីទេ